ំមកជូនដោយឈើរួយសាច់ដុំប្រើនីអូទីកាបាំអគុណយើងឆ្លងទៅកីឡាអន្តរជាតិបាល់លទ្ធផលការប្រកួតបាល់ទាត់ដណ្ដើមជើងឯកពិភពលោកឆ្នាំ2022វគ្គជម្រុះដើម្បីបានឱកាសទៅប្រទេសកាតានៅតំបន់អឺរ៉ុបនៅក្នុងពូល A កាលពីយប់មិញនេះក្រុមប៉ុកទូហ្គាល់ត្រូវរងចាំមួយប្រកួតណាត់ចុងក្រោយសំខាន់បន្ទាប់ពីស្មើជាមួយនឹងក្រុមសាធារណរដ្ឋអ៊ីង្លង់ក្នុងលទ្ធផល0ទល់0នៅក្នុងនោះអតីតកីឡាករខ្សែការពារជើងចាស់របស់ក្រុមរៀលម៉ាឌ្រីតពេប៉េក៏ទទួលការក្រហមត្រូវបណ្ដេញពីការប្រកួតផងដែរលទ្ធផល1ទល់នឹង0បែបនេះវាធ្វើឲ្យប៉ុកទូហ្គាល់ឡើងឈរលេខ1លើសេប៊ីប៉ុន្តែមាន17ពិន្ទុស្មើគ្នាប្រកួត7ដងឈ្នះ5ដងស្មើ2ដងសាធារណរដ្ឋអ៊ីង្លង់ចូលនៅលេខ4នៅក្នុងពូលប្រកួត7ដងបាទគឺឈ្នះ1ដងចាញ់ស្មើ3ដងចាញ់3ដងមាន6ពិន្ទុបាទសូមជម្រាបជូនផងដែរថានៅតំបន់អឺរ៉ុបនេះបាទគឺគេចែកជា10ពូលពូល A 55ប្រទេសហើយមាន5ពូលហ្នឹងក្នុង1ពូលមាន6ប្រទេសហើយ5ពូលទៀតក្នុង1ពូលមាន5ប្រទេសបាទគឺក្រុមជើងឯកនៃពូលនីមួយៗគឺបានទៅយ៉ាងទៅហើយក្រុមលេខ2ត្រូវធ្វើការប្រកួតវគ្គ Playoff ជាបន្តទៀតហើយប៉ុកទូហ្គាល់ត្រូវជួបជាមួយនឹងសេប៊ីត្រូវកាត់សេចក្តីនៅណាត់ចុងក្រោយសំខាន់ខ្លាំងណាស់ដើម្បីបានសម្បត្តិយន្តហោះបាទគឺទៅជុំចុងក្រោយបាទគឺនៅក្នុងប្រទេសបាទគឺកាតាផងដែរអរគុណទស្សនិកជនគាត់ជួយប្រាប់ថាបងឯងគួរតែប្រាប់ពាក្យថាវគ្គចុងក្រោយបាទគឺទៅកាតាអញ្ចឹងណាហ្នឹងហើយខ្ញុំតាមទៅអត់អីទេឲ្យតែទទួលស្គាល់ថាយកបាននៅក្នុងពូល B វិញបាទលទ្ធផលយកវិញបាទគឺការប្រកួតមួយគូទៀតនៅក្នុងពូល B វិញបាទឃើញថាសូស៊ីម្ចាស់ផ្ទះបាទគឺបានយកឈ្នះសុយអែតផ្លាតបាទសុយអែតដែលមានស្លាតនផង2ទល់នឹង0កីឡាករបាទគឺវ៉ាសាលីបាទសុទ្ធបាទគឺមួយគ្រាប់2គ្រាប់នៅនាទី61និង77សុយអែតឈរនៅបាទគឺប្រកួត7ដងឈ្នះ5ដងចាញ់2ដងមាន15ពិន្ទុសូស៊ីឈរនៅលេខ4ប្រកួត8ដងឈ្នះ2ដងស្មើ1ដងចាញ់5ដងមាន7ពិន្ទុដល់ឡាយមួយប្រកួតទៀតបាទគឺជាកម្មវិធីបញ្ចប់ទេដោយសារអាឡឺម៉ង់គាត់បានសម្បត្តិយន្តហោះទៅកាន់ទីក្រុងដូហាកាលពីខែមុនទៅហើយបាទបាទយប់មិញនេះលោកបានយកឈ្នះទៅលើប្រទេសលីស្ថានស្តាយប្រទេសមិនសូវល្បីនៅតំបន់អឺរ៉ុបដែរណាលោកណាដោយលទ្ធផល9ទល់នឹង0ដែរណោះក្នុងនោះបាទគឺមានកីឡាករថូម៉ាស់មូលឺសុទ្ធបាន2គ្រាប់និងកីឡាករបាទគឺសានីឬក៏សានេទស្សនិកជនស្រេចតែលោកអានតាមបារាំងក៏បានអង់គ្លេសក៏បានដែរបាទគឺទៅបាទឃើញថាបាទគឺអាឡម៉ង់ប៉ុន្តែបើអាឡម៉ង់ទៅសំនៀងបារាំងណាលោកណាបាទបាទខ្ញុំមិនដឹងទេព្រោះថាគេថាអាឡម៉ង់នៅចិត្តស្វីសនៅចិត្តអីចឹងណាខ្ញុំអត់ដឹងដែរទេអាឡម៉ង់បាទគឺប្រកួត8ដងមាន9ដងមាន24ពិន្ទុបាទគឺចាញ់តែមួយទេបាទគឺលោកឈ្នះរហូតតែម្ដងដែលឡាយមួយប្រកួតទៀតបាទជើងឯកពិភពលោកឆ្នាំ2000បាទគឺ10អេស្ប៉ាញបាទអេស្ប៉ាញក៏ចិត្តបានសម្បត់ទៅប្រទេសបាទគឺកាតាដែរបន្ទាប់ពីឈ្នះជើងឯកអឺរ៉ុបឆ្នាំ2004គឺប្រទេសក្រិច1ទល់នឹង0ប៉ាប្លូរ៉ាបាសារ៉ាប៊ីបាទគាត់បាល់ទៅនឹងទីតែមួយគ្រាប់ទេបាទគឺជួយអេស្ប៉ាញមាន16ពិន្ទុឈរនៅលេខ1បាទប្រកួត7ដងឈ្នះ5ស្មើ1ចាញ់1ក្រិចបាទគឺស្ថិតនៅលេខ3មានតែ9បន្ទុកតែប៉ុណ្ណោះយើងត្រឡប់មកតំបន់អាស៊ីយើងវិញបាទឃើញថាបាទគឺទីក្រុងហាណូយបានបើកឲ្យទស្សនិកជនចូលទស្សនាការប្រកួតបាទគឺបាល់ទាត់ពិភពលោកវគ្គជម្រុះនៅតំបន់អាស៊ីវៀតណាមស្វាគមន៍ប្រទេសជប៉ុនបាទអូខ្ញុំមិនទៅសើវៀតណាមមិនបានទេខ្ញុំទៅបាល់ទាត់នេះខ្លាំងខ្លាំងណាស់បាទយើងមើលតំបន់អាស៊ានរតនាបានឈានទៅជុំទី3ប្រជែងជាមួយនឹងបណ្ដាប្រទេសនៅតំបន់នៅមជ្ឈមបូព៌ាហើយមហាអំណាចបាល់ទាត់អាស៊ីយើងដូចជាជប៉ុនគាត់បានចូលទៅវគ្គចុងក្រោយនៅរតនាណាចា៎រឿងធម្មតាលទ្ធផលចាញ់ឈ្នះក៏គឺខ្ញុំមិនគិតទេប៉ុន្តែគាត់បានរីកចម្រើនខ្លាំងណាជើងឯក AFS សុយសាគីខាប់ទៀតត្រូវ Defend Champion កាពីនៅចុងខែក្រោយនៅប្រទេសសិង្ហបុរីទៀតបាទប៉ុន្តែអ្វីដែលគាត់សម្គាល់នោះបាទកីឡាឋានម៉ាឌីនបាទស្ទេឌីយ៉ាមស្ថិតនៅក្នុងទីក្រុងហាណូយបាទគឺប៉ូលីសប្រមាណជា500នាក់បានជួយបាទការពារធ្វើសវត្ថភាពបាទឲ្យអ្នកគ្រប់គ្រងបាទគឺបន្ទាប់ពីប្រទេសបានបិទគប់ដែរណាបាទលោកនេះបានទៅទស្សនាពូម៉ាប៉ុន្តែស្ថិតនៅក្នុងបាទគឺ3កុំ3ការពារណាបាទត្រួតពិនិត្យបាទត្រួតពិនិត្យតាមត្រូវតាមដងបាទគឺមានតាមវិសន្តិសុខបាទគឺឯកជននឹងរដ្ឋបាទជួយបាទសម្រួលតែម្ដងយកមិញលទ្ធផលប៉ុន្មានណាពូម៉ាដូច1-0ណា1-0បាទសួរលីភាពគាត់ខាង switcher គាត់អត់បានទស្សនាប្រកាសទេបច្ចុប្បន្ននេះបាទគឺជប៉ុនឈរនៅលេខ3នៅក្នុងពូល B បាទគឺអូម៉ង់បាទគឺឈរនៅលេខ
មាន6ពិន្ទុស្មើនឹងអូម៉ង់ហើយវៀតណាមបាទគឺប្រកួត4ដងមិនឈ្នះទេបាទនៅជុំទី3បាទគឺនៅតំបន់អាស៊ីយើងបាទគឺនៅសល់12ប្រទេសបាទគេចែកជា2ពូលបាទពូល A និងពូល B បាទមួយពូលមាន6ប្រទេសគេប្រកួតវល់ជុំម្ចាស់ផ្ទះចាស់ធ្វើជាភៀវអញ្ចឹងទៅជួបគ្នាទាំងអស់អ្នកណាមានបន្ទុកច្រើនជាងគេលេខ1លេខ2នៅក្នុងពូលទាំង2ហ្នឹងណាគឺបានសម្បត់យន្តហោះទៅប្រទេសកាតាដល់ឡែកលេខ3នៅក្នុងពូលទាំង2ត្រូវធ្វើការប្រកួតវគ្គ Playoff 2ជើងហើយអ្នកណាឈ្នះទៅ Playoff ជាមួយនឹងបណ្ដាប្រទេសបាទគឺនៅតំបន់ CONCACAF ឬក៏ជាមួយនឹង Latin លេខ5ជាបន្តទៀតលេខ4នៅ CONCACAF លេខ5បាទគឺនៅ Latin បាទគឺអាមេរិកខាងត្បូងដែរអញ្ចឹងយើងរងចាំបងប្អូនគ្នាប៉ុន្តែមិនទៅសារមិនបានទេបាទគឺខ្លាំងណាស់បាទគឺសម្រាប់វៀតណាមពីនេះបាទគឺគាត់ធ្វើ Academy ច្រើនហើយកម្ពុជាយើងក៏កំពុងតែប្រឹងធ្វើហើយបាទថ្នាក់ច្រើនមែនទែនអរគុណដល់ក្លឹបទាំងអស់បាទគឺដែលលោកបានបណ្ដុះបណ្ដាលក្លឹបខ្លាំងបានជំរុញជាតិយើងខ្លាំងណាស់លោកណាចា៎បាទតាត់ណាហើយលោកបានបរិច្ចាគធនធានច្រើនណាស់ម្ចាស់ក្លឹបធំធំរបស់កម្ពុជាយើងបាទគឺសូមសរសើរនឹងការគោរពដោយស្មោះបាទសម្រាប់ក្លឹបបាល់ទាត់អាជីពរបស់កម្ពុជាយើងដើម្បីជួយឲ្យជំរុញជាតិយើងកាន់តែខ្លាំងយើងឆ្លងទៅព័ត៌មានមួយទៀតនៅតំបន់ឡាទីនបាឡាទីនមាន10ប្រទេសដែរណាលោកណាបាទគឺ10ប្រទេសហ្នឹងប្រកួតទាំងអស់18ប្រកួតអ្នកមានពិន្ទុច្រើនជាងគេលេខ1លេខ2លេខ3លេខ4គឺបានសម្បត្តិយន្តហោះមកប្រទេសកាតាបាទបាទហើយលេខ5បាទគឺប្រកួត Playoff ខ្លះអីហ្នឹងបាទគឺប្រជែងហើយបាទនៅក្នុងនោះបាទគឺអាសង់ទីនកំពុងតែធ្វើការវឹកហាត់បាទជួបជាមួយនឹងប្រទេសអ៊ុយរ៉ុបហើយប៉ុន្តែគួរឲ្យគាត់សម្គាល់ថាមេស៊ីនេះมันបានលេងឲ្យប៉ារីស2ប្រកួតដល់ពេលជាជំរើសជាតិហៅបណ្ដោយអញ្ចឹងក្លឹបអត់សុបាយចិត្តណាបាទក្លឹបអត់សុបាយចិត្តទេបាទគឺត្រូវតែហៅមកឲ្យព្រោះថាលោកទៅលេងប្រកបអាជីពទៅធ្វើការងារនៅក្នុងប្រទេសណាក្លឹបណាក្រុមណាក៏ដោយប៉ុន្តែកតបកិច្ចក្រុមជំរើសជាតិគេហៅថា International Duty ហ្នឹងគឺត្រូវតែមកឲ្យក្លឹបអត់មានហាមទេបាទអ្នកបដោះបដាគឺក្លឹបឯងក្លឹបប៉ុន្តែជំរើសជាតិចាំហៅយកមកចៃលឿនមេស៊ីបាទធ្វើឲ្យថ្នាក់ដឹកនាំក្លឹប Paris Saint-Germain អត់សុបាយចិត្តបាទអត់បានលេងដល់ពេលជំរើសជាតិគាត់ជាល្មមដល់ម៉ោងល្មមដល់ពេលខ្ញុំបងដល់ពេលខ្ញុំបងអាសង់ទីនឈរនៅលេខ2នៅក្នុងតំបន់អាមេរិកខាងត្បូងបាទបាទគឺតាមពីក្រោយប្រេស៊ី6ពិន្ទុអ៊ុយរ៉ុបហើយបាទគឺឈរនៅលេខ5បាទលេខ5នេះធ្វើបបសិនបើចប់ទៅវាបានលេខ5មែន Playoff ហ៎បាទលេខ Playoff ហ្នឹងបាទហើយអាសង់ទីននិងអ៊ុយរ៉ុបនេះបានពានពិភពលោក2ដងដូចគ្នាអ៊ុយរ៉ុបឆ្នាំ30និង50បាទ50នៅប្រេស៊ីលហើយ30ធ្វើជាម្ចាស់ផ្ទះខ្លួនឯងអាសង់ទីនឆ្នាំ78ធ្វើជាម្ចាស់ផ្ទះហើយឆ្នាំ86នៅមេស៊ីកូបាទហើយក្រៅពីហ្នឹង5ដងទៀតគឺប្រេស៊ីលណោះបាទបាទប្រេស៊ីល58 62 70 94 2002អញ្ចឹងទៅអស់ហើយបាទគឺនៅតំបន់អាមេរិកខាងត្បូងហ្នឹងគឺខ្លាំងជាងគេមាន9ដងហើយ World Cup ទទួលបាន9ដងហើយបាទមួយទៀតអូបាទល្បីមែនតើនេះអូគេថាប្រជាជនមេស៊ីកូនិងអាមេរិកហ្នឹងកំពុងតែផ្ដោតអារម្មណ៍ទៅលើយុវជនម្នាក់នេះបាទយុវជនរីកាដូ Pepsi បាទពូម៉ាជួយប្រាប់ខ្ញុំផងណាបាទហើយឪពុករបស់គាត់បាទគឺសញ្ជាតិមិចស៊ីកូគាត់នៅតំបន់បាទគឺអែលប៉ាសូបាទគឺគាត់កើតនៅអែលប៉ាសូនៅរដ្ឋតិចសាសរដ្ឋអាមេរិកទេនៅព្រំដែនហ្នឹងណាបាទបាទ Pepsi នេះបាទឈ្មោះគាត់រីកាដូ Pepsi កាលពីយុវជនគាត់លេងឲ្យក្រុមយុវជនមិចស៊ីកូផងយុវជនអាមេរិកផងបាទពីបានពីសញ្ជាតិណាឥឡូវនេះបាទគឺអាមេរិកក៏ហៅឲ្យចូលក្រុមឈុតធំគេហៅថា senior player មកលេងឈុតធំបាទត្រូវជួបជាមួយនឹងមិចស៊ីកូនៅតំបន់ CONCACAF ហ្នឹងបាទគឺនៅទ្វីបអាមេរិកគេចែកជាបាទគឺពីរតំបន់តំបន់ CONCACAF ហ្នឹងអាមេរិកខាងត្បូងបាទគឺឡាទីនហ្នឹងណាបាទដែលមាន10ប្រទេសផ្សេងហើយនៅចុងក្រោយនេះតំបន់ CONCACAF ហ្នឹងគេឲ្យ3កៅអីកន្លះ3កៅអីកន្លះលេខ1លេខ2លេខ3បាទគឺមានបន្ទុកច្រើនជាងគេបានមកប្រទេសបាទគឺកាតាលេខ4 Playoff មិនដឹងថាជាមួយនឹងអូសេអានីបាទគឺទស្សនិកជនជួយប្រាប់ខ្ញុំផងបាទហើយអាស៊ីយើងដែលកន្លះក្អីហ្នឹងជួបជាមួយនឹងឡាទីនឬក៏ជួបជាមួយនឹង CONCACAF ជាធម្មតាដែលខ្ញុំធ្លាប់ធ្វើកន្លងមកនេះគឺឡាទីនលេខ5ត្រូវជួបជាមួយនឹងបាទគឺតំបន់បាទគឺអូសេអានីបាទហើយលេខPlay-off កន្លះក្អីរបស់អាស៊ីយើងត្រៃតៃតែជួបជាមួយនឹងលេខ4របស់ CONCACAF អញ្ចឹងណាបាទតែ2022នេះខ្ញុំតាមមើលដែរដល់អត់ច្បាស់សោះបាទទស្សនិកជនជួយប្រាប់ផងបន្តិចទៀតគាត់នឹង comment មកហើយបាទបាទយុវជននេះមានទេពកោសលខ្លាំងណាស់ណាបាទគឺពុកម៉ែបងប្អូនអាយុ18ឆ្នាំទេបាទ
បាទគាត់សុទ្ធបាន3ប្រកួតជាប់ជាប់គ្នាល្អមែនតែនឥឡូវតកតងនឹងជលោកចូលជីមឡាវមុននឹងអាលម៉ង់ឈ្នះបាទគឺប្រទេសលីសិនស្តាយនោះមានការអបអរសាទរណានេះលោកចូលជីមឡាវដែលដឹកនាំក្រុមអាលម៉ង់បាន15ឆ្នាំណាហើយគាត់លាឈប់ហើយឥឡូវនេះគាត់ជំនួសវិញដោយលោក Hansi Flick ចឹងទៅគាត់ធ្លាប់នាំអាលម៉ង់ឈ្នះជើងឯកពិភពលោក2014រយៈពេល15ឆ្នាំប៉ុន្តែបាទគឺចាញ់អង់គ្លេស 2-0 នៅ Wembley វគ្គ16ក្រុមចុងក្រោយពានរង្វាន់ពិភពអឺរ៉ុបឆ្នាំ2020កន្លងមកណោះបាទហើយការពីតំណែងជើងឯក World Cup នៅរុស្ស៊ី2018នោះធ្លាក់តាមជុំទៀតមិនដែលមានទេដោយរត់តាមអត់តាន់មេស៊ីកូផងណោះបាទគឺដូចតែគួរឲ្យសោកស្ដាយនៅក្នុងពិធីមុននឹងនោះមានលូកាសបូរូស្គីបូរូស្គីសាមីខាដេរ៉ាមីរ៉ូស្លាវគ្រូសេជួនដំណើរគាត់រូបភាពដែលយើងឃើញសន្លឹកកបាញ់មិញហ្នឹងបាទលោកដឹកនាំក្រុមអាលម៉ង់ចំនួនលោក Klinsmann 2004បាទគេធ្វើពិធីអរគុណក្រុមអាស្តុនវីឡាបានតែងតាំងលោក Stefan Gerrard ហើយបាទលេជិនរបស់ Liverpool បាទដឹកនាំរយៈពេល3ឆ្នាំកន្លះបាទបរោះវ័យ41ឆ្នាំរូបនេះចំនួនតំណែងលោក Dan Smith បាទគឺបានលាឈប់ហើយ Aston Villa ឈរនៅលេខ16នៅក្នុងតារាងបាទហើយលោកដឹកនាំបាទក្រុម Rangers ឈ្នះជើងឯក Scottish Premier League បាទគឺលើកដំបូងក្នុងរយៈពេល10ឆ្នាំជារដ្ឋធ្លាប់លេងឲ្យ Liverpool 710ប្រកួតឈ្នះជើងឯ9កម្មវិធីមុននឹងចាក់ចេញទៅកាន់បាទគឺក្រុម LA Galaxy ឆ្នាំ2015ហើយមកធ្វើជាគ្រូយុវជនវិញហើយលោកដឹកនាំបាទគឺ193ប្រកួតឈ្នះ125ប្រកួតស្មើ42ប្រកួតនិងចាញ់26ប្រកួតយើងឆ្លងទៅព័ត៌មានមួយទៀត Xavi បានដាក់ច្បាប់បាទគឺថ្មីថ្មីឲ្យកីឡាករអនុវត្តហ្នឹងគឺចំនួន10ចំណុចហ្នឹងបាទភ្លាមបាទគឺដើម្បីកសាងក្រុមហ្នឹងឲ្យខ្លាំងនៅលើទីលានវិញណាដូចជាកីឡាករត្រូវតែមកដល់កន្លែងហ្វឹកហាត់ឲ្យបានមុនម៉ោង90នាទីដោយភូមារតនាអញ្ចឹងបាទគឺមកអានព័ត៌មានបាទគឺចាប់ផ្ដើមម៉ោង6ប៉ុនរតនាមកតាំងពីម៉ោង4កន្លះ5មករៀបអត្ថបទរៀបអីត្រៀមបាទដើម្បីឲ្យទាន់កុំឲ្យខកខានហើយទី2បុគ្គលិកត្រូវមកដល់មុនការហ្វឹកហាត់ឲ្យបាន2ម៉ោងត្រៀមលក្ខណៈសម្ភារៈអីអញ្ចឹងណាបាទត្រូវការហូបចុកអាហារនៅក្នុងក្លឹបឲ្យមានទៅហូបក្រៅក្រៅទេខ្លាចវាឡើងគីឡូចា៎បាទអ្នកមិនគោរពវិន័យត្រូវបានផាកនិងចាប់ផ្ដើមបាទគឺត្រូវគាត់ដាក់ហើយមានចំណុចលម្អិតបាត់ដោយការផាកវិន័យនិងគុណជា2ដងអីអញ្ចឹងទៅណាដាក់វិន័យហើយមុនការប្រកួត2ថ្ងៃកីឡាករមិនដើរលេងយប់ទេដាច់យប់កាលណាហត់ល្ងួយបាទគឺថ្បាក់កម្លាំងយើងចេះថាបាក់កម្លាំងប៉ុនស្រុកគ្រូពេទ្យគាត់ថាចេះវាអីថ្លើមហ្នឹងវាអីវាធ្លាក់ចុះមិនខ្ចទៅវាកម្លាំងយើងចុះរតនាណាអត់ល្ងួយអត់កម្លាំងទេអត់ល្ងួយទេចាអើយប៉ុនរតនាមានកម្លាំងរហូតថែសុខភាពយ៉ាងម៉េចជួយចែករំលែកផងមកអានព័ត៌មានកម្លាំងណាបាទគ្រប់កីឡាករត្រូវតែបង្ហាញបាទគឺឲ្យអស់ពេលបង្ហាត់យើហ្វីត 100% បាទការហ្វឹកហាត់ហ្នឹងគឺដូចមែនតើដោយយើងសមនៅថតនៅក្នុងកម្មវិធីគឺសមមិនមែនធ្វើលេងគឺសមដូចយកបាទដើម្បីឲ្យធ្វើហ្នឹងត្រូវបាទគឺអញ្ចឹងដែរហើយមួយទៀតសកម្មភាពទី10នោះរូបភាពល្អល្អជាមួយហ្នឹងមិត្តភ័ក្តិអញ្ចឹងឲ្យគេថតទៅឃើញស្អាតណាកុំឲ្យឃើញតែជេរគ្នាថាគ្នាអីឲ្យបង្ហាញលាក់ទុកសិនល្អដែរគំរូគាត់មួយទៀតចុះបាទគឺស្ដេចរ៉ូម៉ាំងប្រទេសអ៊ីតាលីបាទValentino Rossi ជើងខ្លាំងនៅលើកែបម៉ូតូនេះមើលរូបភាពគាត់ណាបាទជើងឯកពិភពលោក9សម័យទស្សនិកជនបាទគឺវ័យ42ឆ្នាំហើយលេខរបស់គាត់គឺលេខ46អត់មានណាគេពាក់បានទេលេខ46បាទបាទគាត់ក្រងជើងឯកពិភពលោកផ្នែក MotoGP 500បាទគឺ CC ហ្នឹងគឺរហូតដល់តែ6សម័យបាទគឺឲ្យតែលេខ46យើងដឹងថា Valentino Rossi ឯងឃើញបងប្អូនយើងយុវជនថ្នាយើងជិះម៉ូតូហ្នឹងគាត់ចូលចិត្តពាក់លេខ46ហ្នឹងដោយសារគាត់ខ្លាំងអញ្ចឹងគាត់ចូលរួមបាទគឺប្រមាណជា235ទីលាននៅក្នុងអាជីពរបស់គាត់ហើយគាត់បាទគឺគាត់ឡើងលើ podium បាទឡើងលើវេទិកាហ្នឹងគឺចំនួន235ដងហើយចាប់អាជីពដំបូងបាទនៅប្រទេសអូស្ត្រីសឆ្នាំ96ហើយទទួលបានលេខ3កាលពីហ្នឹងគាត់បើកប្រភេទ 125cc ឯងបាទហើយចាប់ដើមប្រង 125cc 250cc ទៅ 500cc តែម្ដងបាទឆ្នាំក្រោយនេះគាត់ចប់ហើយគាត់ចប់ហើយបាទគឺគាត់ចូលនិវត្តន៍បាទគាត់បើកប្រហែលជាជាង400ប្រកួតហើយឈ្នះ89ប្រកួតជារឿងមួយមិនធម្មតាទេសម្រាប់ Valentino Rossi នេះខ្លាំងណាស់ខ្លាំងមែនតើអូខ្ញុំគិតថាអ្នកអាកកូនគាត់ហ្នឹងវាជាប់កែបគាត់ផាត់មិនរត់ដំណើរវិញស្ដាំតាមខនណាកន្លែងខនរបស់ខ្ញុំមិនដួលហ្មងបាទ
นี่จับน้ำไปเลยสายผมมุ้ยต้องกี่เอาเนี่ยนะกี่ปลาที่รอได้นะบ้าบ้ามันได้เราได้การไปเชียร์ยังโยปลาอยู่นะเฮ้ยมีอะไรเยอะเลยการมาตกรอบยังโยแพะเลยสายผมมุ้ยเชียร์โดยเนาะบ้าบ้าเอาคนจะร้านบ้าสำหรับปอร์มินบอยยังในขนมเวียดนิจิบันโตฟองได้บ้ายังเคยทานไอ้ที่จะบองด่ามาตกกรอบน้องสายผมมุ้ยสายผมมุ้ยได้เลื่อนบ่าเอาคนชนะมาปอร์มินบอยยังในขนมเวียดนี้ยังเอาคนเดกันนีโอติกาบัมนีโอติกาบัมชื่อจักรโดยทลักไก่ฮาวันมุ้ยรุดเลียบนีโอติกาบัมนังออกคนจีบันต่อดอกคานาโซนคานาโซนออกคมวอลปั้งหาสบายมีการไปที่ระบายยังสำราญที่สั้นยืนหนึ่งชุกนี้ชีบันต่อที่ระเบียบปรมีนสลับปะคำสานยังมีมาดอง